ជំរាបស the ួរពេរ៉េបាទជំរាបសួរបងបាទអរគុណច្រើនណាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃចូលរួមបတ်សម្ភារជាមួយនឹងខាងភ្នំពេញរៀលសូមពេរ៉េណែនាំពីខ្លួនឯងផងបាទជាដំបូងបាទសូមជំរាបសួរបងស៊ី3បាទហើយក៏ជំរាបសួរដល់ពុកមែបងប្អូនទាំងអស់បាទដែលតែងតែនិយមតាមដាននៅកម្មវិធីរបស់ភ្នំពេញរៀលបាទថ្ងៃនេះគឺពិតជាសប្បាយរីករាយមែនទែនដែលបានចូលរួមក្នុងកម្មវិធីនេះបាទអញ្ចឹងខ្ញុំបាទឈ្មោះអឹមដើពេរ៉េ បាទមានស្រុកកំណើតនៅភូមិដីក្រហមឃុំតាសែនស្រុកកំរៀងខេត្តបាត់ដំបងបាទខ្ញុំគឺជាកូនកសិករបាទរស់នៅក្នុងខេត្តបាត់ដំបងដែលធ្វើការប្រកបរបរកសកម្មបាទដើម្បីចិញ្ចឹមជីវិតបាទបច្ចុប្បន្នខ្ញុំបាទគឺជាអគ្គនាយកក្រុមហ៊ុនមីរៃរិយវៈនិងជាស្ថាបនិកសាលាភាសាជប៉ុនមីរៃ ហើយខ្ញុំក៏ជាប្រធានសមាគមរិស័យបាសាខាប្រទេសជប៉ុនផងដែរបាដែលសមាគមរិស័យរបស់ខ្ញុំបាសបថ្ងៃគឺយើងមានសមាជិករហូតដល់7300នាក់បានៅក្នុងប្រទេសជប៉ុនដែលសមាគមរិស័យសាខាប្រទេសជប៉ុនយើងបានៅក្នុងប្រទេសជប៉ុនគឺយើងធ្វើសកម្មភាពបាពាក់ចរើនទៅលើសកម្មភាពមនុស្សធម៌សប្បុរសនឹងចូលរួមជួយគ្រប់គ្រងប្រជាពលរដ្ឋខ្មែរយើងនៅក្នុងប្រទេសជប៉ុនដើម្បីឲ្យគាត់បាទទួលបាននៅបាច្បាប់ឬក៏សិទ្ធិប្រញ្ញាប់ផ្សេងផ្សេងបាដែលមាននៅក្នុងប្រទេសជប៉ុនបា សូមអរគុណមកដល់ពេលនេះអ្វីដែលជាការសោកស្ដាយបំផុតនៅក្នុងជីវិតរឿងដែលខ្ញុំសោកស្ដាយខ្លាំងជាងគេបំផុតអឺនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំមានរឿងច្រើនដែលសោកស្ដាយហើយខ្ញុំមិនបានបំពេញឲ្យវាឲ្យបានល្អទេព្រោះតើខ្ញុំគិតថាយើងធ្វើជាបុគ្គលម្នាក់ដែលមានកោដដៅច្បាស់លាស់រឿងដែលកន្លងផុតហើយគឺឲ្យវាផុតអ្វីដែលយើងត្រូវគិតគឺពេលទៅមុខអាណาคតបច្ចុប្បន្នហើយនិងអនាគត បតីសម្រាប់មនុស្សម្នាក់ៗគឺត្រូវតែមានភាពស្អុះស្អាងនៅក្នុងចិត្តសម្រាប់ខ្ញុំរឿងដែលខ្ញុំគិតថាស្អុះស្អាងបំផុតគឺខ្ញុំបានថត់រូបនៅពេលដែលខ្ញុំបញ្ចប់ថ្នាក់បរិញ្ញាបត្រជាមួយនៅពងបណ្ដាយរបស់ខ្ញុំនេះជារឿងដែលខ្ញុំគិតថាស្អុះស្អាងបំផុតរ ੂհ ពងបណ្ដាយខ្ញុំបានចំណាយថវិកាច្រើនសម្រាប់កូនៗរៀនតែมันមានកូនៗណាម្នាក់បានថត់រូបជាមួយនឹងគាត់ដោយទទួលបានសញ្ញាបត្រឬក៏បរិញ្ញាបត្រនៅក្នុងអាយស្ថានមួយជាពិសេសទទួលសញ្ញាបត្រនោះទេ ᱡ កគាត់បានលះបង់ពេលវេលាច្រើនណាស់ក្នុងជីវិតរបស់គាត់ដើម្បីឲ្យកូនពេលខ្លះក្តីសុបិនរបស់ឪពុកម្ដាយមិនមែនកូនរៀនចប់ហើយកូនទៅធ្វើការបានប្រាក់ខែ10000ដុល្លារទេរូបថតមួយសម្លឹកដែលគាត់ត្រូវបញ្យួរនៅលើចិញ្ចាំងណាឬក៏អឺរូបថតមួយដែលគាត់ត្រូវបញ្យួរលើចិញ្ចាំងហើយរូបថតមួយដែលគាត់ត្រូវបង្ហាញទៅអ្នកຈັດខាងនេះកូនខ្ញុំបានបញ្ចប់អឺហើយបញ្ចប់សិកောវិទ្យាល័យហើយនេះរូបថតអញ្ចឹងអញ្ចេះអឺ មោទនភាពសម្រាប់គ្រូសាហើយសម្រាប់គ្រូសានៅចំណតប័តខ្ញុំគិតថាអារម្មណ៍នឹងគឺដូចនេះអារម្មណ៍ដូចនេះព្រោះខ្ញុំមានអពុកម្ដាយជាអ្នកអ្នកកសិករអ្នកខ្សែជំនការអញ្ចឹងខ្ញុំយល់ពីអារម្មណ៍អពុកម្ដាយរបស់ខ្ញុំដែរពួកពេកខ្លះខ្ញុំទៅផ្ទះខ្ញុំឃើញគាត់ពីយួររូបថតខ្ញុំជាមួយគាត់នៅតាមម្ចាំងផ្ទះអីចឹងណាហើយខ្ញុំតែងតែគិតថារាល់រូបថតទាំងអស់มันមានរូបថតណាមួយដែលគាត់បានថតជាមួយកូនក្នុងឯកសារមួយទទួលសញ្ញាបត្រឲ្យស័ក្តសមនឹងកម្លាំងដែលគាត់ បានអឺកាប់គាស់ឬក៏ជីកអឺដីឬក៏ធ្វើស្រែចម្ការដើម្បីប្រមូលលុយនឹងឲ្យកូនរៀនដែរបាទអញ្ចឹងខ្ញុំតែងតែគិតឲ្យខ្ញុំសោកស្ដាយខ្លាំងណាស់ព្រោះតែខ្ញុំនឹងគិតថានឹងមានឱកាសនៅថ្ងៃណាមួយខ្ញុំនឹងអញ្ជើញគាត់នៅក្នុងការថតរូបដើម្បីមានឯកសถานសំរុំដើម្បីបានថតជាមួយគាត់អញ្ចឹងអានេះជារឿងមួយដែលខ្ញុំក្នុងនាមយើងជាកូនយើងគិតដែរថាវាជារឿងសោកស្ដាយបាទបាទ អមេរិកបរាជ័យដែលពេលរៀនសូត្របំផុតមេរៀនបរាជ័យដែលខ្ញុំធ្លាប់បានជួបធំជាងគេបំផុតនៅពេលដែលខ្ញុំទៅដល់មកពីជប៉ុនវិញដូចខ្ញុំសម្រាប់នឹងគឺខ្ញុំបាត់បង់ការងាររយៈពេល1ខែឆ្នាំមកមានការងារធ្វើការងារមួយឆ្នាំខ្ញុំអាចបានធ្វើការងារទេហើយខ្ញុំបាត់បង់ចំណូលហើយខ្ញុំបានលក់បាទលក់ឡានជាទីសម្រាប់របស់ពួកខ្ញុំដើម្បីយកលុយនឹងមកបង្កើតអាជីវកម្មឬក៏យកមកដើម្បី ប្រោរប្រាស់ចៃវីនៅក្នុងការតស៊ូរបស់ខ្ញុំនឹងទៅមុខទៀតបាទអញ្ចឹងអឺវាជារឿងមួយដែលខ្ញុំគិតថាវាជាការបរាជ័យនៅក្នុងជំហានក្នុងគណៈពេលនោះប៉ុន្តែខ្ញុំមិនដែលគិតថាការបរាជ័យនឹងពេញខ្ញុំមកថ្្លាក់ទេខ្ញុំតែងតែនឹកឃើញថាវាជាមេរៀនមួយដែលខ្ញុំប្រាប់បងថាដីខ្ញុំអាចទិញបានទេម៉ែម៉ែលុយដីរបស់ខ្ញុំទៅរៀនដល់បាទអញ្ចឹងឡានក៏ដូចគ្នាខ្ញុំតែងតែគិតក្នុងចិត្តថាលុះទៅថ្ងៃក្រោយយើងអាចទិញទៀតបាន ថ្ងៃក្រោយយើងអាចប្រើប្រាស់វាបានទៀតឲ្យតែយើងមានសក្តីសង្ឃឹមឲ្យតែយើងមានកោដៅហើយយើងប្រើប្រាស់វាឲ្យត្រូវចំណុចដែលយើងចង់បានបាទអញ្ចឹងសម្រាប់ការបរាជ័យមួយនេះខ្ញុំសុំនិយាយដែលគេថានៅពេលឯងហ៊ានធ្វើអីមួយខ្លាំងបំផុតសុំឲ្យយើងច្បាស់លាស់បំផុតសម្រាប់យើងខ្លួនឯងដែរបើមិនបើយើងមិនច្បាស់ទេយើងកុំធ្វើបើមិនធ្វើត្រូវតែច្បាស់ នេះជាចំណុចមួយដែលខ្ញុំចង់ផ្ដាំផ្ញើដែរកុំបន្ថយរឿងដែលយើងបន្ថយឲ្យมันបានมันច្បាស់លាស់ខ្លួនឯងកុំបន្ថយតែបើសិនយើងបន្ថយឲ្យយើងគិតថាវាមានភាករយខ្ពស់អានឹងចាំយើងធ្វើបាទបុគ្គល3រូបដែលជាអតិពលវិជំនានទៅលើជីវិតរបស់ពេលរីបុគ្គល3រូបដែលជាអតិពលវិជំនាននៅលើជីវិតបាទតួខ្លួនរបស់ខ្ញុំហ្នឹងបាទសម្រាប់ខ្ញុំអពុម្ពម្ដាយរបស់ខ្ញុំ ពីរអ្នកឯងបាទកំពុងម្ដាយរបស់ខ្ញុំគឺជាបុគ្គលមួយដែលចាត់ទិពូលខាងបំផត់ទៅលើអារិយបណ្ឌិតការរស់នៅរបស់ខ្ញុំបាទហើយមនុស្សម្នាក់ទៀតដែលតែងតែគាំទ្រខ្ញុំហើយមានន័យថាចូលរួមជួយខ្ញុំច្រើនគឺបងស្រីរបស់ខ្ញុំបាទអឺមិនថាផលមានកំហុសបែបហ្មិចទេគឺគាត់តែងតែគាំទ្រតែជួយរួមចូលរួមជួយបងជនិតអញ្ចឹងខ្ញុំអឺ ដើម្បីសម្រេចបានរឿងរាវជាច្រើនគឺត្រូវឆ្លងកាត់អពុកម្ដាយរបស់ខ្ញុំទី1ទី2បងស្រីរបស់ខ្ញុំអញ្ចឹងបុគ្គលទាំង3នេះដែលខ្ញុំគិតថាជាឥទ្ធិពលវិជ្ជមានខ្លាំងតែគេសម្រាប់ខ្ញុំខ្ញុំចាំបានរឿងមួយដែលខ្ញុំជាមួយនឹងអពុកម្ដាយរបស់ខ្ញុំខ្ញុំសម្រេចថាខ្ញុំទៅបន្តការសាសនានៅប្រទេសជប៉ុនណាមក បាទអញ្ចឹងនៅពេលនោះឪពុកម្ដាយរបស់ខ្ញុំនឹងគឺប្រជុំគ្រូសាស្ត្រមានថាតើគួរតែអោយខ្ញុំទៅបន្តការសិក្សានៅប្រទេសជប៉ុនដែរទេអញ្ចឹងណាអញ្ចឹងបងស្រីរបស់ខ្ញុំគាត់ជាបុគ្គលមួយដែលចម្រាញ់ខ្លាំងណាស់ពួកគាត់ជាអ្នករៀនគាត់រៀនបកាយគាត់តែងតែលើកទឹកចិត្តឲ្យគាត់ជំនះឲ្យខ្ញុំទៅរៀននៅប្រទេសជប៉ុននឹងដើម្បីទទួលបានការអប្របងប៉ុន្តែគាត់ក៏ជាមនុស្សម្នាក់ដែលតែងតែប្រាប់ខ្ញុំថាកុំមកវិញអីនៅធ្វើការឯកនឹងទៅបានលុយ បាទបានលុយដើម្បីឲ្យគ្រូសាមកចរានច្រើនអឺគំនិតគាត់គឺគាត់មិនមិនបានគិតអាក្រក់មកលឺខ្ញុំទេគាត់គ្រាន់តែចង់ឲ្យប្អូនរូបលុយបានចរានដើម្បីជួយគ្រូសាជួយជីវភាពគ្រូសារបស់ខ្ញុំឲ្យប្រសើរអញ្ចឹងវាថាដោយសារតែខ្ញុំតទៅរៀននៅជប៉ុនខ្ញុំរៀនចប់ហើយខ្ញុំធ្វើការនៅបានប្រាក់ខែច្រើនអញ្ចឹងបងស្រីថាមិនបាច់មកខ្មែរវិញទេនៅជប៉ុនហ្នឹងទៅអឺរូបលុយបានចរានអីហ្នឹងតែប៉ុន្តែតកតួងនឹងចំណត់ ដែលគាត់តែងតែលើកទឹកចិត្តមានន័យថាមិនថាប្អូនខ្វះខាតអីគឺជួយរហូតអឺនិយាយគាត់មានថាបងស្រីដូចខ្ញុំជារបងពេលខ្លះមាត់គាត់ចែកខឹងเยอะណាប៉ះគាត់ជួយយើងបាទពេលយើងខ្វះខាតអីគឺបងស្រីយើងជួយគ្រប់ពេលបាទគឺគាត់ជួយខ្ញុំរហូតអញ្ចឹងកំពងម្ដាយរបស់ខ្ញុំគឺតែងតែលើកទឹកចិត្តខ្ញុំទៀតដល់ពេលខ្ញុំចាប់ផ្ដើមកសាងស្ថាប័នតំបងអឺអពុម្ពម្ដាយរបស់ខ្ញុំតែងតែប្រាប់ថាអឺកូនត្រូវច្បាស់លាស់ ថាកូនធ្វើអ្នឹងទៅវាទៅរួចបើកូនមកច្បាស់លាស់កូនកុំធ្វើគាត់លើកទឹកចិត្តយើងគាត់ប្រាប់យើងហើយប្រាប់ពាក្យសោតយើងទោះបីពេលខ្លះយើងជាកូនយើងមិនបានគេថាត្រង់ត្រាប់តាមគាត់100%ដែលសត្វតែយើងមានក្តីសុបិនយើងមានកូនដៅយើងមានឆន្ទៈរៀងខ្លួនដែរសម្រាប់យើងផ្ទាល់ណាអញ្ចឹងពាក្យពេចន៍កំពុងម្ដាយរបស់យើងដែលនិយាយមកគ្រប់ម៉ាត់គឺចូលនៅក្នុងបេះដូងរបស់យើងប៉ុន្តែការអនុវត្តត្រង់ត្រាប់វាធ្លាត់នៅលើយើងបាទ ហើយចំណុចនេះដែរខ្ញុំចង់ប្រាប់ទៅយុវជនទាំងអស់យើងអាចធ្វើជាបុគ្គលមួយដែលល្អប្រសើរក្នុងសង្គមបានលុះត្រាតែយើងជិះគុនដែលមានកតញ្ញូតាធម៌សម្រាប់ឪពុកម្ដាយហើយខ្ញុំជឿថាបុគ្គលដែលគ្មានព្រមវិហារបុគ្គលដែលគ្មានកតញ្ញូតាធម៌ជាមួយនឹងឪពុកម្ដាយរបស់ខ្លួនឯងខ្ញុំគិតថាគាត់រកស៊ីមិនវិញទេមិនថាគាត់ធ្វើអីគាត់នឹងមិនងាយជោគជ័យ ប្រសំណមកគាត់មិនកាត់តញូចំពោះពុកម្ដាយអញ្ចឹងបុគ្គលដែលបងអាសុវត្រីលើកឡើងថាជាឥទ្ធិពលវិជ្ជមានយ៉ាងគេបងផុតសម្រាប់យើងគឺពុកម្ដាយយើងហ្នឹងហើយគាត់ហ្នឹងហើយគឺជាបុគ្គលដែលជាឥទ្ធិពលវិជ្ជមានខ្លាំងជាងគេបងផុតសម្រាប់យើងទោះបីជាយើងគិតថាខ្ញុំទៅជួបបុគ្គលនេះគាត់ជួយអេដវាយខ្ញុំការរោគស៊ីម្ដងទៅពេទ្យយោបល់បើតែមិនមែនទេពុកម្ដាយយើងដែលបន់ឲ្យយើងនេះកូនឲ្យកូនខ្ញុំជោគជ័យឲ្យកូនខ្ញុំរីកចំដានកូនខ្ញុំរោគស៊ីមានបាន ពាក្យជូនពោពាក្យបែបបំរបស់អ្នកមានគុណគឺមានអធិពលខ្លាំងណាស់នៅលើបាទជីវិតរបស់បុគ្គលម្នាក់ម្នាក់ហើយវាជាអធិពលវាជាមានខ្លាំងមែនតើកូនដែលប្រតិបត្តិតាមដំบูรមានអពុកម្ដាយខិតខំប្រឹងប្រែងហើយចេះស្ដាប់មកគាត់គឺខ្ញុំគិតថាបុគ្គលទាំងអស់ហ្នឹងគឺកម្រកម្របរាជ័យទោះបីជួបអุปសគ្គក៏មានគេមានឯងជួយគ្រប់ត្រូលហើយនៅមានអពុកម្ដាយលึกទឹកចិត្តគឺមិនងាយទេ ប well. ាទអញ្ចឹងហើយចំណុចនេះដែលខ្ញុំតែនិយាយថាបុគ្គលទាំង3រូបនេះហើយដែលធ្វើឲ្យជីវិតរបស់ខ្ញុំមានការប្រែប្រួលហើយខ្ញុំមានអារម្មណ៍មួយថាខ្ញុំមិនអាយកោហើយដល់ពេលដែលខ្ញុំជួបបញ្ហាឬក៏ខ្ញុំមានការនឹកនឹកនៀនឹកឬក៏បញ្ហាផ្សេងៗដែលខ្ញុំអាចថាប្រភាក្សាបានណាបងបាទបាទបាទទាក់ទងជាមួយនឹងការអភិវឌ្ឍខ្លួនឯង personal development ស <rium> ម uh, uh, ្រ <un admission> ាប <steamy> ់ព <c diving> <sharp> េល <together> រ <cjal> ែវិញតាអនុវត្តអភិវឌ្ឍខ្លួនឯងដល់យោវិធីណាស់ខ្ញុំពេលនៅរៀនខ្ញុំពេលថ្នាក់ទី1ដល់ទី12ខ្ញុំគឺជាសិស្សបក្កែហើយខ្ញុំរៀនបក្កែគូសំมันបក្កែខ្លាំងដាច់គេព្រោះតែបក្កែគឺខ្ញុំពីច្រើនខ្ញុំចេះគ្រប់រឿងខ្ញុំចេះច្រើនអញ្ចឹងខ្ញុំនៅពេលខ្ញុំចាប់ទី12ព្រៀមខ្ញុំទៅចូលរៀននៅសាកលវិទ្យាល័យខ្ញុំបដូរយុទ្ធសាស្ត្រនៃការរៀនខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំមិនបាច់ចាំរៀនឲ្យបក្កែ បាទប៉ុន្តែខ្ញុំត្រូវរៀនអចេះត្រូវរៀនអចេះរៀនអចេះទី1រៀនអចេះក្នុងសាលារៀនអចេះទី2រៀនអចេះនោះនៅក្នុងសង្គមរៀនអចេះទី3រៀនអចេះប្រស័យតកតងជាមួយនឹងមនុស្សជុំវិញខ្លួនអញ្ចឹងរឿងទាំង3នេះដែលខ្ញុំផ្លាស់បដូរគោលដៅរបស់ខ្ញុំនៅពេលខ្ញុំចាប់ដើមចូលសាកលវិទ្យាល័យខ្ញុំចាប់ផ្ដើមប្រែក្លាយទៅជាអ្នកដែលរៀនត្រឹមតែមួយចេះអត់មានដែលប្រកួតប្រជែងជាមួយអ្នកណាហើយខ្ញុំមិនដែលចូលរួមក្នុងការប្រកួតប្រជែងណាជាមួយនឹងមិត្តរួមថ្នាក់ខ្ញុំទេ បាទទោះបីជាគេមានដាក់អាហាររូបករណ៍ទៅនេះទៅនោះក៏ខ្ញុំមិនដែរចូលរួមដែរអញ្ចឹងខ្ញុំតែប្រាប់ខ្លួនឯងថាតើខ្ញុំរៀនរាល់ថ្ងៃនេះខ្ញុំចេះអត់ខ្ញុំអាចយកទៅប្រាស្រ័យបានអត់ណាឯងក្រោយនៅក្នុងសង្គមទី1ទី2មនុស្សដែលខ្ញុំស្ ਾਇ បគុកនៅពេលដែលខ្ញុំនៅជាយុវវ័យនេះតើមនុស្សទាំងអស់ហ្នឹងអាចជួយខ្ញុំបានទេឲ្យរីកចម្រើនទេខ្ញុំសួរខ្លួនឯងទៀតទី3ខ្ញុំបានរៀនអីខ្លះពីសង្គមដែលខ្ញុំកំពុងរស់នៅបច្ចុប្បន្ន ការបស្រាយតកតោមគ្នាការធ្វើដំណើរការនោះនៅក្នុងសង្គមស្ថានភាពសេដ្ឋកិច្ចនយោបាយគឺសិក្សាទាំងអស់អញ្ចឹងដល់ពេលដែលខ្ញុំជំរុញខ្លួនឯងចំណុចមួយទៀតដែលខ្ញុំបន្ថែមទៅលើនេះគឺការផ្សែបគុកនេះគឺសំខាន់ណាស់ខ្ញុំចង់ផ្ដាំផ្ញើដល់យុវជនទាំងអស់គ្នាខ្ញុំធ្លាប់ប្រាប់ខ្លួនឯងថាខ្ញុំនៅរៀនឆ្នាំទី1ពន្តែខ្ញុំត្រូវស្គាល់សាច់ឆ្បងខ្ញុំដែលបញ្ចប់ការសិក្សា2 3ឆ្នាំនោះ អឺគេឆ្ងល់ខ្ញុំរូបនេះហេតុម៉េចបានខ្ញុំទៅស្គាល់សាច់ច្បងម្នាក់នេះម្នាក់នោះម្នាក់នេះបាទថាងអ្នកឯងមិនកុំស្គាល់តើមិត្តរួមត្រាក់នឹងបានមិនស្គាល់គេច្បាស់មែនខ្ញុំថាថ្ងៃនេះខ្ញុំមិនមែនស្គាល់គាត់ដើម្បីតែស្គាល់ទេប៉ុន្តែថ្ងៃក្រោយខ្ញុំត្រូវការមតិយោបល់ត្រូវការអ្នកពិភាក្សាត្រូវការផ្លូវដែលគាត់ដើរនៅលើវិស័យដែលគាត់កំពុងតែដើរទៅមុនខ្ញុំអញ្ចឹងនៅពេលនេះហើយតែខ្ញុំចាប់ដើមមិត្តភក្តិខ្ញុំ អឺធម្មតាគេចេញទៅរៀនគេទៅនៅនៅឡៃមើលសភៅខ្ញុំជាធម្មតាគេចេញទៅរៀនខ្ញុំទៅនិយាយជាមួយសិស្សច្បងដែលបញ្ចប់ការសិក្សាពីរបីឆ្នាំមុននោះខ្ញុំយកគំនិតគាត់យកមកស្ដាប់ខ្ញុំយកគំនិតគាត់មកគិតហើយខ្ញុំដាល់ខ្ញុំដាល់ទាំងអស់ខ្ញុំដាល់ទាំងមួយអ្នករៀនប៉ាកាយខ្ញុំដាល់ទាំងមួយអ្នករៀនខូសខ្ញុំដាល់ទាំងជាមួយអ្នកអត់រៀនគឺខ្ញុំដាល់ទាំងអស់ហើយខ្ញុំបានសិក្សាស្វ័យយល់ពីបុគ្គលទាំងអស់ហ្នឹងអញ្ចឹងខ្ញុំគិតថាមនុស្សម្នាក់គឺមានចំណេះល្អរៀងៗខ្លួនមនុស្សប៉ាកាយ នឹងនឹកឃើញវិធីដែលឆ្លាតហើយធ្វើការងារលឿនជាងមនុស្សដែលមិនពូកែប៉ុន្តែគំភ្លេចថាមនុស្សដែលមិនពូកែហ្នឹងគឺនឹកឃើញរឿងដែលអ្នកពូកែហ្នឹងនឹកมันឃើញជាពិសេសគឺរឿងអាក្រក់ៗបាទរឿងអាក្រក់ៗវានឹកអត់ឃើញទេបាទអញ្ចឹងមនុស្សមិនដែលមិនធ្វើពូកែឲ្យខូចណានឹកឃើញរឿងណាដែលអាក្រក់ៗដែលអ្នកពូកែហ្នឹងនឹកឃើញអញ្ចឹងនៅពេលដែលយើងដឹងថាក្នុងសង្គមយើងមិនមិនតែរឿងល្អហើយណាបងតែមានទាំងអាក្រក់ក៏មានរឿងអាក្រក់ក៏មាន អ៊ីចឹងដល់ពេលដែលយើងស្ដាប់ទាំងរឿងល្អខាងនេះក៏មានរឿងអាក្រក់ខាងនេះក៏មានគឺអានេះមានយើងយកវាមកឆ្លងកន្លែងហើយយើងត្រូវប្រាប់ខ្លួនឯងថាថ្ងៃក្រោយយើងនឹងជួបរឿងបែបហ្នឹងបាទអញ្ចឹងគ្រប់ពេលទាំងអស់ខ្ញុំតែសម្រាប់ខ្លួនឯងថាការរស់នៅក្នុងសង្គមមួយគឺត្រូវមានទាំងអ្នកសុំទានអ្នកមជាមអ្នកបង្គូអ្នកមានមហាសេដ្ឋីគឺមានទាំងអស់គឺក្នុងសង្គមហ្នឹងគឺត្រូវតែមានមនុស្សប្រភេទហ្នឹងទាំងអស់សំខាន់តែយើងត្រូវអភិវឌ្ឍខ្លួនឯងហើយរៀនរស់នៅជាមួយនឹងសង្គមបែបនេះ ព <Multime> ូជាចំណុចមួយដែលសំខាន់អឺត្រង់ចំណុចមួយតាកតងជាមួយនឹងការអឺលើកទឹកចិត្តខ្លួនឯងសម្រាប់ពេលនេះពេលនេះលើកទឹកចិត្តខ្លួនឯងយ៉ាងម៉េចដែរអឺខ្ញុំលើកទឹកចិត្តខ្លួនឯងអឺពេលខ្លះខ្ញុំជំរាបជូនដល់ការពុកម៉ែបងប្អូនទាំងអស់ថាខ្ញុំមិននិយាយផ្ដោតសម្រាប់ខ្លួនខ្ញុំហ្មងទេប៉ុន្តែគឺទូទៅអឺយើងលើកនេះគឺដើម្បីឲ្យយុវជនយើងក៏បានសិក្សាស្វែងយល់ អឺការលើកទឹកចិត្តខ្លួនឯងមានច្រើនវិធីដែរអឺពេលខ្លះបុគ្គយុវជនបច្ចុប្បន្នខ្ញុំតែចាំមើលគាត់ចូលចិត្តត្រាម៉ាច្រើនបាទពេលតែគាត់ជួបបញ្ហាគាត់ចូលចិត្តសរសេរផុសគាត់ចូលចិត្តแชร์គាត់ចូលចិត្តបង្ហាញអារម្មណ៍នៅលើ social media ហើយអឺខ្ញុំមិនដឹងថាតើវិធីលើកទឹកចិត្តគាត់បែបណាប៉ុន្តែសម្រាប់ advice របស់ខ្ញុំផ្ទាល់ហើយខ្ញុំធ្លាប់លើកទឹកចិត្តខ្លួនឯងនៅពេលខ្ញុំជួបបញ្ហាខ្ញុំតែធ្វើចិត្តខ្ញុំអាចទៅជា ធ្វើចាក់ជាមួយទៅចាក់ដូចទឹកហើយខ្ញុំតែងតែប្រាប់ខ្លួនឯងរហូតថាលោកភាពលំបាកឬក៏បញ្ហានៅថ្ងៃនេះវាមិនមែនជាបញ្ហាមួយជីវិតនោះទេបាទនៅពេលដែលយើងទទួលស្គាល់បញ្ហានឹងហើយយើងខំប្រឹងដោះស្រាយហើយយើងលើកទឹកចិត្តខ្លួនឯងគ្រប់ពេលនៅពេលដែលយើងមានបញ្ហាប្រាប់ខ្លួនឯងទៀតថាដោះថ្ងៃនេះមិនបានរបស់ខ្ញុំនិយាយមុនដោះថ្ងៃនេះមិនបានដោះស្អែកទៀតដោះស្អែកបានដោះខានស្អែកណា រោគនេះឲ្យជួយបោះម្បានតរោគនេះរោគនេះជួយដោះម្បានរោគនេះរោគនេះរោគរកូតដោះស្រាយបញ្ហាហ្នឹងបាទគុំសងំនៅក្នុងបន្ទប់ដើម្បីគិតថាបញ្ហាវានឹងរលាយវាមិនអាចទេបញ្ហាដែលឆ្លើយើងទទួលគឺទោះបីជាយើងដេកលក់48ម៉ោងហើយយើងយកសាប់ថាយើងដោះស្រាយបញ្ហាបានក៏ស្អែកឡើងបញ្ហាហ្នឹងនៅតែដដែលការលោកបាក់ហ្នឹងនៅតែដដែលអញ្ចឹងត្រូវតែថ្ងៃហ្នឹងដោះម្បានទេដេកទៅស្អែកឡើងងើបឡើងដោះទៀតបាទ រោគណានេះឲ្យជួយដោះបានទេស្អីឡងរោគណានោះទៀតបាទអញ្ចឹងការលំបាកនឹងចាប់ផ្ដើមពីខ្លួនឯងហ្នឹងគឺសំខាន់ណាស់សំខាន់គឺភាពឆ្លាតវៃនៃខ្លួនឯងបើមិនបើយើងអត់មានអាហ្នឹងទេនៅពេលយើងជួបបញ្ហាឬជួបការលំបាកទូយើងតម្ងងទៅម៉ោចអត់ដឹងទៅធ្វើអីអត់ដឹងទៅរੋអ្នកណាបាទអញ្ចឹងបុគ្គលដែលមានអតិពលខ្លាំងជាងគេបំផុតលើខ្លួនយើងគឺយើងហ្នឹងហើយមុននឹងយើងយកបញ្ហាទៅឲ្យគេដោះស្រាយយើងត្រូវសួរខ្លួនឯងសិនថាយើងអខអនៅអខលទ្ធភាពក្នុងបីដោះមាន បាទពេលលំបាក់នឹងយើងរៀនយើងអីខ្លះដើម្បីឲ្យយើងអាចដោះបានអញ្ចឹងអានោះគឺជាចំណុចមួយដែរពេលខ្លះខ្លួនខ្ញុំផ្ទាល់គឺមិនមែនថាជួបយើងដោះបាន100ឬ100ទេប៉ុន្តែរឿងណាដែលយើងដោះបានយើងធ្វើដោះរឿងដោះមិនបានយើងត្រូវចាំលើខ្ញុំនិយាយអញ្ចឹងណាបាទបាទ